ប្រូម៉ូសិនពិសេសក្នុងឱកាសបុណ្យណូអែលនិងចូលឆ្នាំសកលខាងមុខនេះក្រុមហ៊ុនសាន់តាំងគ្រីតកម្ពុជាបានធ្វើការបញ្ចុះតម្លៃពិសេសទៅលើម៉ាស៊ីនជាច្រើនដូចជាម៉ាស៊ីនអ៊ុតទីក្រង S959S បូកម៉ាស៊ីន G បូកឧបករណ៍កាច់ប្រេមនិងពុំដែក 5G រហូតដល់ 7 ផ្លឹកតម្លៃត្រឹមតែ$650ម៉ាស៊ីនអ៊ុតទីក្រង S959P បូកម៉ាស៊ីន G បូកឧបករណ៍កាច់ប្រេមនិងពុំដែក 5G រហូតដល់ 7 ផ្លឹកតម្លៃត្រឹមតែ$899ម៉ាស៊ីនអ៊ុតទីក្រង S959F បូកម៉ាស៊ីន G បូកជាមួយនឹងពុំ S7X តម្លៃត្រឹមតែ$1,299ម៉ាស៊ីនអ៊ុតអេក្រង់ S959E បូកម៉ាស៊ីន G បូកជាមួយនឹងពុម S7X តម្លៃត្រឹមតែ$1,299ម៉ាស៊ីន Cascade SS890C បូកម៉ាស៊ីន Plum RS1600 ព្រីទឹកបាញ់3ដបតម្លៃត្រឹមតែ$499ម៉ាស៊ីន Cascade SS890C បូកម៉ាស៊ីន Plum RS1600 ព្រីជាមួយនឹង Skin SS057E 25សន្លឹកនិងទឹកបាញ់3ដបបូកជាមួយនឹង Extend តម្លៃត្រឹមតែ$525ម៉ាស៊ីន Cascade SS890C ព្រីជាមួយនឹង Extend 1ម៉ាស៊ីន Plum RS1601 ម៉ាស៊ីន Bertelli SS917C1នឹងស្គីន 057E ចំនួន25សន្លឹកតម្លៃត្រឹមតែ$574ម៉ាស៊ីនកាស្គីន RL870C បូកជាមួយនឹងម៉ាស៊ីន Plum RS1600 តម្លៃត្រឹមតែ$369ម៉ាស៊ីនកាស្គីន RL870C បូកម៉ាស៊ីន Plum RS1600 ព្រីជាមួយនឹងស្គីន 057A ចំនួន25សន្លឹកបូកជាមួយនឹង Extend 1តម្លៃត្រឹមតែ$393ម៉ាស៊ីនកាស្គីន RL870C ព្រីជាមួយនឹងម៉ាស៊ីន Bertelli SS917C1 ម៉ាស៊ីន Plum RS1601 Extend ចំនួន1នឹងស្គីន SS057A 25សន្លឹកតម្លៃត្រឹមតែ$445SM45.B1 តម្លៃ$210បូកជាមួយនឹងជើងទម្រ S109 តម្លៃត្រឹមតែ$220SM45T.B1 តម្លៃ$285បូកជាមួយនឹងជើងទម្រ S190 បូកជាមួយនឹង S508 តម្លៃត្រឹមតែ$300RLM3T.B3 តម្លៃ$230បូកជាមួយនឹងទឹកបាញ់ S508 តម្លៃត្រឹមតែ$231 RLM3.B1 តម្លៃត្រឹមតែ$170ព្រីជាមួយនឹងទឹក RL1000 ចំនួន1 RLM3T.B1 តម្លៃ$220បូកជាមួយនឹងជើងទម្រ S109 តម្លៃត្រឹមតែ$230ម៉ាស៊ីនក្បាលមាន Quick 236តម្លៃ$72ចុះសល់ត្រឹម $69ម៉ាស៊ីន Plum បូកជាមួយនឹងម៉ាស៊ីនក្បាលមាន Quick 705តម្លៃ$80ចុះសល់ត្រឹម $70ម៉ាស៊ីន Plum បូកក្បាលមាន Quick 706តម្លៃ$82ចុះសល់ត្រឹម $75ម៉ាស៊ីន Plum Quick 861តម្លៃ$215ចុះសល់ត្រឹម$210ម៉ាស៊ីនក្បាលមាន TS1100 តម្លៃ$108ចុះសល់ត្រឹម$100ម៉ាស៊ីន Plum Quick 2008តម្លៃ$75ចុះសល់ត្រឹម $70ម៉ាស៊ីនកៅ P3005A និង P3005BA ថែមជូនជាមួយនឹងខ្សែចាប់បើក AS9005C ចំនួន1ម៉ាស៊ីនកៅ P1503TA P1505TA និង P3005DA ថែមជូនខ្សែចាប់បើក AS9005E ចំនួន1អង្គម AS601D តម្លៃ$18ចុះសល់ត្រឹម $10អង្គម AS601H តម្លៃ$40ចុះសល់ត្រឹម $18សូមអរគុណ